លោកគ្រូអេភូថងបានបញ្ជាក់ប្រាប់សារព័ត៌មានថារវាងក ලා ករធឿនធីរានិងក ලා ករអេអាម៉រិនភូថងនោះដែលជាកូនសិស្សរបស់លោកទាំងពីររូបលោកមានការបរំអាម៉រិនខ្លាំងជាងធីរាការបញ្ជាក់បែបនេះដោយសារតែលោកគិតថាអាម៉រិនភូថងប៉ះអ្នកលេងជើងខ្លាំងមកពីប្រទេសថៃដែលក ලා កររូបនោះគឺជាម្ចាស់ខ្សែក្រវាត់ចារានស្ថាប័ននៅប្រទេសថៃពិបាករកក ලා ករខ្លាំងមកប្រកួតនិងយកឈ្នះរូបគេណាស់ បន្តបីជាយ៉ាងណាក៏ដោយលោកក៏នៅតែបារម្ភធឿនធេរាដូចគ្នាដែរគ្រាន់តែថាលោកជឿជាក់ថាក្លាកោធឿនធេរានឹងធ្វើបានល្អតាមការវឹកហាត់ដែលរុកលោកបានឃើញកត់ឡងមកអតីតអ្នកលេងគុណខ្មែរកែងឆែចុងកងហោះរុកនេះបានបន្ថែមទៀតថាការដែលលោកបារម្ភអាម៉ារិនខាងនោះគឺលោកដឹងថាក្លាកោដែលមកពីប្រទេសថៃរុកនេះគឺជាក្លាកោលំដាប់ស្ទើរតែផុតលេខហើយរបស់ថៃដែលនឹង ត្រូវជួបប្រកួតជាមួយនឹងអាមេរិកហើយក៏ឡងមកគ្រប់លោកបានឃើញការបង្ហោះប្រងពรียាតេតិនជាមួយនឹងសមត្ថភាពរបស់ក ලා ករថៃរូបនេះដូចនេះលោកបារំខ្លាចកូនសិស្សរបស់លោកអាមេរិកនៅវ័យក្មេងខ្លាចមានភាពភ័យខ្លាចមុននឹងឡើងប្រកួតលោកក៏បានបន្តថែមទៀតថាលោកជឿជាក់ថាការប្រកួតមួយនេះអ្នកគាំទ្រនៅប្រទេសថៃក៏តន្ទឹងរង់ចាំដូចគ្នាដែរដោយសារក៏ឡងមកអាមេរិកពុទ្ធថងក៏ធ្លាប់មានក្រេឌីតល្អរាល់ពេលឡើងប្រកួតនៅស្រុកថៃដែរសូមជម្រាបផងដែរថាមហាព្រឹត្តិការប្រកួត ដល់ធំនៅលើសង្វៀន겐스បឺកគុណខ្មែរ World Cup នេះនឹងប្រព្រឹត្តទៅនៅថ្ងៃប្រវោះទី23វិច្ឆិកាឆ្នាំ2023ស្អែកនេះហើយកម្មវិធីនឹងចាប់ផ្ដើមធ្វើឡើងពីវេលាម៉ោង7យប់តទៅទីតាំងស្ថិតនៅដីឡូក្បែរវត្តស្ងួនពេជ្រខណ្ឌកបោរាជនីភ្នំពេញទស្សនិកជនអាចចូលរំទស្សនាដោយសេរីជាមួយគ្នានេះក៏មានការផ្សាយផ្ទាល់លើកញ្ចក់ទូរទស្សន៍ Town Full HD TV Fake Town Full HD TV Town Sport និង Beer Gainsburg ផងដែរ